ស្ដីសួស្ដីបងប្អូនញ៉ាំបាយជាមួយខ្ញុំសាជាថ្មីបាទយ៉ាងណាពីផ្លែបាទពីពងពងទាបាទមិនមែនពងមាន់ទេគឺពងទាហ្នឹងអត់មកជំនាញប៉ុនខ្ញុំដាក់មកជំនាញនេះបាយបាទយ៉ាងណាគឺបាយនឹងចានម្ដងទឹកបាយថងឯចាននេះគឺទឹកជ្រលក់បាទទឹកជ្រលក់ទឹកខ្មែរជាមួយកន្ទឹមម្ទេសឥឡូវកំណើយើងបាទញ៉ាំបាយទាំងអស់គ្នាប្រញាប់ទៅធ្វើការតិកែតេហៅម៉ាញ់ហើយបានចាប់ផ្ដើមមកធ្វើការចាប់ផ្ដើមបានមកធ្វើការមុំច្រើនពេក